ជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំមានចំណេះដឹងមួយនិយាយអំពីថាតើពេលវេលាសមស្របណាមួយដែលយើងត្រូវផ្លាស់ប្ដូរកញ្ចក់វ៉ែនតាដូចយើងដឹងស្រាប់ហើយថាកញ្ចក់វ៉ែនតាមិនមែនចិត្តតែផ្លាស់ប្ដូរតាមអ្វីដែលយើងនឹកឃើញនោះទេគឺវាអាស្រ័យទៅលើពេលវេលានៃការប្រើប្រាស់តាមវ័យនិងការខែតោះរបស់អ្នកប្រើប្រាស់ផងដែរអញ្ចឹងតោះយើងទៅពិភាក្សាបញ្ហានេះបងប្អូនគ្នាចំពោះមនុស្សពេញវ័យជាពិសេសអ្នកដែលមានអាយុចាប់ពី25ឆ្នាំឡើងទៅហើយពួកគាត់រវល់ក្នុងការសិក្សានិងការងារច្រើនអញ្ចឹងពួកគាត់គួរតែធ្វើការផ្លាស់ប្ដូរកញ្ចក់វ៉ែនតាក្នុងចន្លោះពេលពី9ខែទៅ1ឆ្នាំម្ដងពីព្រោះកញ្ចក់វ៉ែនតាអាចនឹងចាស់កូតឬប្រែប្រួលតាមដឺក្រេភ្នែកដែលរួមពីកត្តារវល់ផ្សេងផ្សេងធ្វើឲ្យมันមានពេលក្នុងការថែទាំនិងជួយសម្អាតបានត្រឹមត្រូវតាមបច្ចេកទេសទៅមកវិញបើគាត់ចំណាយពេលបន្តិចបន្តួចក្នុងការថែទាំសម្អាតឲ្យមានភាពត្រឹមត្រូវតាមបច្ចេកទេសសម្រាប់ភ្នែកដោយគេងឲ្យបានគ្រប់គ្រាន់នោះគាត់អាចពន្យាពេលផ្លាស់ប្ដូរកញ្ចក់ច្រើនជាង1ឆ្នាំរហូតដល់2ឆ្នាំចំពោះវ័យកុមាររហូតដល់វ័យជំទង់វិញគឺជាវ័យមួយដែលមានការប្រែប្រួលលេខដឺក្រេភ្នែកលឿនជាងវ័យណានាទាំងអស់ហើយជាវ័យដែលគួរតែយកចិត្តទុកដាក់បំផុតនឹងជាការប្រសើរគួរតែមុខពិនិត្យភ្នែកពីចន្លោះ3ខែទៅ6ខែម្ដងហើយបើពិនិត្យភ្នែកទៅឃើញថាដឺក្រេមិនទាន់ច្បាស់លាស់ត្រឹមត្រូវទេត្រូវតែបដូរយកដឺក្រេជាក់ស្ដែងដូចដែលខ្ញុំបានណែនាំនៅវីដេអូមុនដូចនេះឯងដែលអាចធ្វើឲ្យយើងប្រឈមនឹងបញ្ហានៅពេលអនាគតដូចនេះសរុបមកវិញបើសិនណាជាមានការប្រែប្រួលគួរតែមានការផ្លាស់ប្ដូរនៅលេខដឺក្រេថ្មីសម្រាប់អ្នកដែលមានវ័យចាប់ពី40ឆ្នាំឡើងទៅឬក៏អ្នកដែលមានបញ្ហានៃការមើលចិត្តហើយការផ្លាស់ប្ដូរកញ្ចក់វ៉ែនតាគឺដូចជាមួយនឹងមនុស្សពេញវ័យដែរគឺស្ថិតនៅក្នុងចន្លោះពី9ខែទៅ1ឆ្នាំម្ដងព្រោះដឺក្រេវ៉ែនតាមើលចិត្តក៏អាចប្រែប្រួលទៅតាមអ្នកប្រើប្រាស់ដែរហើយបើយើងចាប់អារម្មណ៍ថារូបភាពដែលចាប់ផ្ដើមមើលទៅលែងច្បាស់ហើយចុករោលភ្នែកតិចៗហើយឬក៏ទាញសិភៅនឹងវត្ថុដែលមើលចិត្តទៅឆ្ងាយជាងទម្លាប់នៃការមើលរាល់ដងទើបមើលឃើញច្បាស់នោះនេះជាសញ្ញាបង្ហាញថាគួរតែបដូរកញ្ចក់វ៉ែនតាថ្មីហើយមានអ្នកប្រើប្រាស់ខ្លះគាត់ចង់ធ្វើការផ្លាស់ប្ដូរនៅដងវ៉ែនតាថ្មីដោយធុញទ្រាន់ជាមួយនឹងម៉ូដចាស់របស់គាត់ប៉ុន្តែគាត់ចង់យកដឺក្រេតាមលេខចាស់ចំណែកដែរខ្ញុំសូមបញ្ជាក់ឲ្យគាត់ធ្វើការពិនិត្យភ្នែកឲ្យបានត្រឹមត្រូវដើម្បីបញ្ជាក់ថាតើដឺក្រេចាស់របស់គាត់អាចប្រើបានឬក៏អត់បើសិនណាជាមានការប្រែប្រួលមានន័យថាគឺគាត់ត្រូវតែយកដឺក្រេតាមលេខដឺក្រេថ្មីទើបធ្វើឲ្យมันប៉ះពាល់ទៅដល់សុខភាពភ្នែករបស់គាត់សូមអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះហើយសូមកុំភ្លេចតាមដានទស្សនានៅវីដេអូក្រោយៗទៀតរបស់ពួកយើងខ្ញុំដើម្បីទទួលបាននៅចំណេះដឹងពាក់ព័ន្ធជាមួយនឹងការថែទាំនៅសុខភាពភ្នែកក៏ដូចជាកញ្ចក់វ៉ែនតារបស់អូឡុងអ្នកសូមអរគុណសូមជម្រាបលា